យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយប្រាំចេញពីទំនាក់ទំនងរវាងជប៉ុននិងអង់គ្លេសលោករដ្ឋមន្ត្រីការបរទេសអង់គ្លេស Jeremy Hunt បានអញ្ជើញទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសជប៉ុននៅថ្ងៃអង្គារម្សិលមិញលោក Hunt បានទទួលជួបដោយសមាភិកជប៉ុនលោក Taro Kono និងដែលក្នុងជំនួបលោក Kono បានសុំការបញ្ជូលបំភ្លឺពីលោក Hunt ជុំវិញរឿងអង់គ្លេសដកខ្លួនចេញពីសមាជិកសហភាពអឺរ៉ុបហៅកាត់ថា Brexit អ្វីដែលភាគីជប៉ុនចង់បានគឺការធានារបស់រដ្ឋាភិបាលទីក្រុងឡុងចំពោះវត្តមានក្រុមអ្នកចំនួនជប៉ុនក្នុងទឹកដីអង់គ្លេសបន្ទាប់ពីប្រទេសអឺរ៉ុបមួយនេះលែងលះពីអឺរ៉ុបជាផ្លូវការនៅចុងខែមីនាឆ្នាំ2019ខាងមុខគុជគុនធីរ៉ាលំអិតបន្ថែមក្នុងពេលដែលសំណុំឯកសារលែងលះរវាងប្រទេសអង់គ្លេសនិងសហភាពអឺរ៉ុបកំពុងស្ថិតក្នុងសម័យអន្តរកាលនឹងការប្រទែងប្រទង់គ្នាក្តីបារម្ភបាននឹងកំពុងកើតមានកាន់តែច្រើនចំពោះក្រុមអ្នកជំនួញបរទេសដែលកំពុងបោះទុនរកស៊ីនៅក្នុងប្រទេសអង់គ្លេសសំណួរដែលពួកគេបានចោទសួរនឹងនៅមិនទាន់មានចម្លើយនោះគឺថាតើបែបបទនិងលក្ខន្តិកៈនៃការរកស៊ីរបស់ពួកគេនៅក្នុងទឹកដីអង់គ្លេសនឹងមានការផ្លាស់ប្ដូរឬអត់ក្រោយពីប្រទេសអឺរ៉ុបមួយនេះបានបញ្ចប់សមាជិកភាពជាផ្លូវការពីសហភាពអឺរ៉ុបនាដំណាច់ខែមីនាឆ្នាំ2019គឺសំណួរនេះហើយដែលប្រមុខការទូតជប៉ុន Taro Kono បានសុំការពន្យល់បំភ្លឺពីសមាភិកអង់គ្លេសលោក Jeremy Hunt លោកកូណូបានយល់ឃើញថាពិតមែនតែរឿងរ៉ាវលែងលះរវាងអង់គ្លេសនិងសហភាពអឺរ៉ុបកំពុងស្ថិតក្នុងសម័យអន្តរកាលក៏ដោយក៏វាជារឿងចាំបាច់មិនអាចខ្វះបានដែលទីក្រុងឡុងត្រូវធានាពីការព្យាករណ៍តម្លាភាពនិងស្ថិរភាពផ្លូវច្បាប់ចំពោះក្រុមហ៊ុនបរទេសដែលកំពុងបោះទុនរកស៊ីនៅក្នុងទឹកដីអង់គ្លេសប្រតិកម្មយ៉ាងដូចនេះរបស់ប្រមុខការទូតជប៉ុនបានកើតមានឡើងប៉ុន្មានសប្តាហ៍ក្រោយពីក្រុមហ៊ុនជប៉ុន Panasonic បានសម្រេចបដូរទីស្នាក់ការប្រចាំអឺរ៉ុបរបស់ខ្លួនពីប្រទេសអង់គ្លេសទៅកាន់ប្រទេសហូឡង់ទន្ទឹមគ្នានេះក្រុមហ៊ុនជប៉ុនក្រាក់ផ្សេងទៀតដូចយ៉ាង Nomura Holding ឬ Sumitomo Mitsui Financial Group ក៏បានប្រកាសឲ្យដឹងពីបំណងចង់ចាកចេញពីទីក្រុងឡុងដែរបច្ចុប្បន្ននេះទឹកប្រាក់វិនិយោគសរុបរបស់ក្រុមហ៊ុនជប៉ុនទាំង879ក្រុមហ៊ុននៅក្នុងប្រទេសអង់គ្លេសមានជាង 60,000 លានដុល្លារនិងមានក្រុមហ៊ុនខ្លះដូចយ៉ាងក្រុមហ៊ុនផលិតរថយន្ត Honda និង Nissan បានប្រើបុគ្គលិកជិត 150,000 នាក់ប្រជុំនឹងសក្តានុពលនេះលោកស្រីប្រមុខរដ្ឋាភិបាលអង់គ្លេសទេរេសាមេធ្លាប់បាននិយាយធានាចំពោះក្រុមអ្នកវិនិយោគជប៉ុននាឱកាសទស្សនកិច្ចរបស់លោកស្រីក្នុងទីក្រុងតូក្យូកាលពីខែសីហាឆ្នាំ2017បន្ទាប់មកក្នុងឆ្នាំ2018នេះលោកស្រីក៏បានធានាជាថ្មីក្នុងពេលទទួលជួបសន្ទនាជាមួយប្រធានក្រុមហ៊ុនជប៉ុនក្រាក់ក្រាក់ក្នុងទីក្រុងឡុងយ៉ាងណាក៏ដោយប្រមុខការទូតជប៉ុនលោក Taro Kono សង្ឃឹមថានៅក្រោយ Brexit ទំនាក់ទំនងសេដ្ឋកិច្ចរវាងជប៉ុននិងអង់គ្លេសនឹងរឹតតែកើនឡើងថែមទៀតចំណែកអង់គ្លេសសង្ឃឹមថានៅក្រោយចែកផ្លូវជាមួយអឺរ៉ុបខ្លួននឹងទទួលបានដៃគូថ្មីមានទាំងជប៉ុនផងដែរនៅពេលជោគវាសនារបស់អ៊ីរ៉ង់កំពុងរងការគំរាមកំហែងដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីអាមេរិកប្រធានអង្គការប្រទេសនាំចិញ្ចឹមប្រេងអូពេកបានប្រកាសនៅថ្ងៃអង្គារម្សិលមិញថាអ៊ីរ៉ង់នៅតែជាសមាជិករបស់អង្គការអូពេកនិងជាប្រទេសនាំចិញ្ចឹមប្រេងដ៏សំខាន់មួយប្រធានអង្គការអូពេកចេញមុខបញ្ជាក់យ៉ាងដូចនេះនៅក្នុងពេលដែលអាមេរិកបានគំរាមពិន័យដាក់ទណ្ឌកម្មប្រទេសណាដែលបន្តទិញប្រេងពីអ៊ីរ៉ង់ចាប់ពីថ្ងៃទី4ខែវិច្ឆិកាខាងមុខជាមុខផាជួងព័រមីនចាប់ពីថ្ងៃទី4វិច្ឆិកាខាងមុខទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកទៅលើវិស័យថាមពលប្រេងអ៊ីរ៉ង់នឹងចូលជាធរមាន
កន្លងមកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំធ្លាប់បានគម្រាមរួចហើយឲ្យគេឈប់នាំចូលទិញប្រេងពីអ៊ីរ៉ង់បើសិនជាមិនចង់ជាប់ទណ្ឌកម្មរបស់អាមេរិកលោកដូណាល់ត្រាំនៅបានទាមទារផងដែរឲ្យប្រទេសសមាជិកអង្គការ OPEC បង្កើនការផលិតប្រេងបន្ថែមទៀតនៅថ្ងៃអង្គារម្សិលមិញនៅក្នុងវេទិកាស្ដីពីធម្មពលដែលរៀបចំធ្វើឡើងនៅប្រទេសអេមីរ៉ាអារ៉ាប់រួមប្រធានអង្គការ OPEC មិនបានបញ្ជាក់ទេថាតើក្រុមប្រទេសសមាជិកត្រូវបង្កើនការផលិតប្រេងយ៉ាងណានោះក៏ប៉ុន្តែផ្ទុយទៅវិញលោកបានបញ្ជាក់ថាអ៊ីរ៉ង់នៅតែជាសមាជិកមួយរបស់ OPEC និងជាប្រទេសនាំចេញប្រេងដ៏សំខាន់ដែល OPEC គ្មានជំរើសអ្វីផ្សេងក្រៅតែពីបន្តធ្វើការជាមួយជាប្រទេសសមាជិកស្ថាបនិកអង្គការ OPEC អ៊ីរ៉ង់កំពុងតែប្រឈមទៅនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាបន្តបន្ទាប់ពីអាមេរិករបស់លោកដូណាល់ត្រាំដែលបានប្រកាសជាឯកតោភាគីដកអាមេរិកចេញពីកិច្ចព្រមព្រៀងស្តីពីនុយក្លេអ៊ែរអ៊ីរ៉ង់អាមេរិកបានចាត់ប្រកាសអ៊ីរ៉ង់ពីបទផលិតមីស៊ីលធ្វើអន្តរាគមន៍យោធាហើយនឹងក្រុមភេរវនិយមនៅតំបន់ដើមបូព៌ានោះបានចង់ដាក់គំនិតទៅលើអ៊ីរ៉ង់តាមរយៈទណ្ឌកម្មសេដ្ឋកិច្ចទៅលើវិស័យធម្មពលប្រេងដែលនឹងចាប់អនុវត្តពីដើមខែវិច្ឆិកាចុងឆ្នាំនេះការសម្រេចរបស់ប្រធានាធិបតីអាមេរិកកំពុងតែធ្វើឲ្យគេបារម្ភពីការផ្គត់ផ្គង់ប្រេងនៅលើពិភពលោកពីព្រោះថាអ៊ីរ៉ង់គឺជាប្រទេសនាំចិញ្ចប្រេងធំទី6និងជាអ្នកផ្គត់ផ្គង់ប្រេងប្រមាណ 5% សម្រាប់ទីផ្សារប្រេងអន្តរជាតិកាលពីថ្ងៃសៅរ៍អ្នកតំណាងរបស់អ៊ីរ៉ង់នៅអង្គការ OPEC ធ្លាប់បាននិយាយរិះគន់ប្រទេសសមាជិកផ្សេងទៀតរបស់ OPEC ជាពិសេសគឺអារ៉ាប៊ីសាអូឌីតថាកំពុងតែយកអង្គការ OPEC នេះទៅធ្វើជាឧបករណ៍បម្រើផលប្រយោជន៍ឲ្យអាមេរិកតាំងតែពីពាក់កណ្ដាលឆ្នាំ2016មកការផ្លិតប្រេងរបស់អ៊ីរ៉ង់បានធ្លាក់ចុះទាបយ៉ាងខ្លាំងជាពិសេសនៅពេលដែលចិននិងឥណ្ឌាដែលជាប្រទេសទិញនាំចូលប្រេងដ៏ធំរបស់អ៊ីរ៉ង់នោះបានចាប់ផ្ដើមដកខ្លួនឃ្លាតឆ្ងាយពីអ៊ីរ៉ង់ដោយសារតែខ្លាចជាប់ទណ្ឌកម្មរបស់អាមេរិកនាយទាហានរុស្ស៊ី15នាក់ធ្លាក់ខ្លួនស្លាប់ក្នុងគ្រោះថ្នាក់ជនហោះឆ្លូបការរុស្ស៊ីដែលបាញ់កំទេចដោយប្រព័ន្ធការពារដែនអាកាសស៊ីរីពេលនោះឯងខេត្តស៊ីរីមួយរងការវាយប្រហារពីខាងជនហោះចម្បាំងអ៊ីស្រាអែលមូស្គូទម្លាក់រាល់ការទទួលខុសត្រូវចំពោះឧបតហេតុនេះទៅលើកងទ័ពអ៊ីស្រាអែលក្រសួងការបរទេសរុស្ស៊ីបានកោះហៅទូតអ៊ីស្រាអែលរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីថ្លែងថានឹងមានចម្លើយសមស្របបកទៅអ៊ីស្រាអែលវិញប៉ុន្តែលោកប្រធានាធិបតីពូទីនផ្ទាល់បន្ទន់សម្ដីថាសោកនាដកម្មនេះបណ្ដាលមកពីកលតិសៈគ្រោះថ្នាក់មួយចំនួនប្រតិកម្មនេះសូមស្ដាប់កៅឈីយ៉ាយន្តហោះរុស្ស៊ីនោះដែលបាញ់ធ្លាក់ដោយមីស៊ីលកងទ័ពស៊ីរីតាមពិតគឺត្រូវចុះចតនៅមូលដ្ឋានរុស្ស៊ីដែលស្ថិតក្នុងខេត្តស៊ីរីឡាតាគីខណៈដែលនៅពេលនោះឯងតាមព័ត៌មានកងទ័ពរុស្ស៊ីក្រុមយន្តហោះអ៊ីស្រាអែលធ្វើប្រតិបត្តិការនៅតំបន់ផ្ទាល់គឺមីស៊ីលស៊ីរីដែលបានបង្កឲ្យមានគ្រោះថ្នាក់ធ្លាក់យន្តហោះរុស្ស៊ីប៉ុន្តែតាមទស្សនៈអាជ្ញាធររុស្ស៊ីពិតជាអ៊ីស្រាអែលដែលជាប់ទោសក្នុងមរណភាពយោធារុស្ស៊ី15នាក់សម្រាប់ក្រសួងការពារជាតិរុស្ស៊ីគឺពួកពីឡុតអ៊ីស្រាអែលដែលវាយប្រហារពេលយប់ទៅលើខេត្តស៊ីរីឡាតាគីបានដាក់ដោយចេតនាឲ្យយន្តហោះឆ្លូបការរុស្ស៊ីស្ថិតក្នុងគ្រោះថ្នាក់ពេលវាហោះត្រឡប់ទៅមូលដ្ឋានវិញតបនឹងសំណួរទូរទស្សន៍ជាតិអ្នកនាំពាក្យកងទ័ពរុស្ស៊ីលោក Igor Konashenkov ទម្លាក់យ៉ាងច្បាស់រាល់ការទទួលខុសត្រូវចំពោះឧប្បត្តិហេតុនេះទៅលើកងទ័ពអ៊ីស្រាអែលតាមសម្ដីគាត់កងកម្លាំងអ៊ីស្រាអែលបានដៅចំណាំយន្តហោះរុស្ស៊ីពេលវាហោះនៅកម្ពស់5គីឡូម៉ែត្រប៉ុន្តែកងកម្លាំងនោះនៅតែបំពេញដោយចេតនាទង្វើបង្កហេតុនេះអ៊ីស្រាអែលបានប្រមានទីបញ្ជាការកងទ័ពរុស្ស៊ីអំពីការចាប់ផ្ដើមប្រតិបត្តិការពេលដែលនៅសល់តែ1នាទីប៉ុណ្ណោះ
ហេតុដែលមិនគ្រប់គ្រាន់ទេសម្រាប់ភាគីរុស្ស៊ីបញ្ជាយន្តហោះខ្លួនទៅកាន់ទីសុវត្ថិភាពពេលសន្ទនាតាមទូរស័ព្ទជាមួយសមាភិកអ៊ីស្រាអែលលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរ្ហ្គី ឆុយហ្គូបានអង្គថាប្រតិកម្មរដ្ឋសាសិតឆ្លើយតបវិញក្រោយពីយន្តហោះរុស្ស៊ីត្រូវបានបាញ់ធ្លាក់ដោយមកពីទង្វើបង្កហេតុពីខាងអ៊ីស្រាអែលគាត់ថាកំហុសចំពោះការស្លាប់ទៅនៃយោធារុស្ស៊ី15នាក់គឺធ្លាក់ទាំងស្រុងទៅលើអ៊ីស្រាអែលជាសញ្ញានៃកំហឹងមកស្គូទល់នឹងក្រុងតេឡអាវីវក្រសួងការបរទេសរុស្ស៊ីថ្លែងឲ្យដឹងថាខ្លួនបានកោះហៅទូតអ៊ីស្រាអែលដែលប្រចាំនៅក្រុងមូស្គូអ្នកនាំពាក្យក្រឹមឡាំងលោកដមីត្រីពេស្កូវប្រកែកមិនធ្វើអន្តរាគមន៍អ្វីណាទេអំពីអនាគតនៃទំនាក់ទំនងរុស្ស៊ីអ៊ីស្រាអែលគាត់គ្រាន់តែថ្លែងថាស្ថានភាពកំពុងស្ថិតក្នុងដំណាក់ធ្វើវិភាគក្នុងសន្និសីទកាសែតលោកប្រធានាធិបតីវ្លាឌីមៀពូទីនប្រកែកមិនព្រមធ្វើការប្រៀបធៀបការបាញ់ធ្លាក់យន្តហោះរុស្ស៊ីលើកនេះពេលនឹងការបាញ់ឆ្លាក់យន្តហោះរុស្ស៊ីដោយយន្តហោះប្រដេញទូគីកាលពីខែវិច្ឆិកាឆ្នាំ2015ដែលបន្ទាប់មកហែហោមដោយវិបត្តិការទូតយ៉ាងធ្ងន់ធ្ងររវាងប្រទេសទាំងពីរគាត់គ្រាន់តែថ្លែងថាតាមមើលទៅសោកនាដកម្មនេះបណ្ដាលមកពីកាលៈទេសៈគ្រោះថ្នាក់មួយចំនួនប្រតិកម្មគ្នានៅថ្ងៃអង្គារម្សិលមិញក្រុមអ្នកស៊ើបអង្កេតអង្គការសហប្រជាជាតិបានចេញផ្សាយរបាយការណ៍មួយកម្រាស់444ទំព័រស្ដីពីស្ថានភាពរបស់ពលរដ្ឋរ៉ូហីញ៉ានៅក្នុងប្រទេសភូមានៅក្នុងរបាយការណ៍ក្រុមអ្នកសង្កេតបានស្នើឲ្យកងទ័ពភូមាដកខ្លួនចេញពីឆាកនយោបាយនិងទាមទារឲ្យមានការព្យួរជើងក្រុមមេទ័ពដែលជាប់ពាក់ព័ន្ធនឹងអំពើប្រល័យពូជសាសន៍លើពួករ៉ូហីញ៉ាពិសេសមេបញ្ជាការកងទ័ពឧត្តមសេនីយ៍មីនអុងឡាំងតាមរបាយការណ៍ដដែលក្រុមអ្នកស៊ើបអង្កេតបានផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលស៊ីវិលភូមាផ្ដើមនីតិវិធីធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញនៅថ្ងៃទី13ខែកញ្ញាឆ្នាំ1993អ៊ីស្រាអែលនិងអង្គការរំដោះប៉ាឡេស្ទីន OLP បានចុះហត្ថលេខានៅទីក្រុង Washington លើកិច្ចព្រមព្រៀងសន្តិភាពក្រុង Oslo ប្រមុខដឹកនាំអ៊ីស្រាអែលនិងប្រមុខចលនាប៉ាឡេស្ទីនបានចាប់ដៃគ្នាជាលើកដំបូងនិងជាប្រវត្តិសាស្ត្រក្រោមក្រសែភ្នែកសមនុស្សរបស់លោក Bill Clinton ប្រធានាធិបតីអាមេរិកសម័យនោះព្រឹត្តិការណ៍បានជំរុញឲ្យមានការបង្កើតអាញាធរដែនដីប៉ាឡេស្ទីននិងដែលតាមគម្រោងនឹងក្លាយជារដ្ឋប៉ាឡេស្ទីនឯករាជ្យប៉ុន្តែ25ឆ្នាំក្រោយមកក្តីសង្ឃឹមស្ទើររលាយសូន្យរូបភាពដ៏ល្អត្រកាលទំនងជាគ្មានថ្ងៃកើតម្ដងទៀតនោះទេសូមស្ដាប់ការអធិប្បាយរបស់អៀងសុកមិញកិច្ចព្រមព្រៀងអូស្លូគឺជាកិច្ចព្រមព្រៀងសន្តិភាពដំបូងបង្អស់រវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលជាលទ្ធផលនៃការខិតខំប្រឹងប្រែងរបស់លោកយ៉ាសេអារ៉ាហ្វាតមេដឹកនាំអង្គការរំដោះប៉ាឡេស្ទីនជាមួយនឹងរដ្ឋមន្ត្រីអ៊ីស្រាអែលអ៊ីសាក់រ៉ាបាំងនិងរដ្ឋមន្ត្រីការបរទេសលោកស៊ីម៉ុនពេរេសមានចំនួនគ្នាតាំងតែទីច្រានទស្សវត្សអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានចាប់ផ្ដើមចរចាជាលើកដំបូងនៅចុងឆ្នាំ2011ក្រោយការផ្ទុះសង្គ្រាមក្នុងក្របខ័ណ្ឌនៃសន្និសីទនៅទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញដែលផ្ដួចផ្ដើមឡើងដោយវ៉ាស៊ីនតោននិងមូស្គូក៏ប៉ុន្តែរដ្ឋគ្រប់ចំនួនទ្វីបភាគីឬក៏ពហុភាគីមិនថានៅតំបន់ណាឬក៏ប្រទេសណាទេសុទ្ធតែជួបបរាជ័យទាំងអស់រហូតដល់ដើមឆ្នាំ1993មានការចាប់ផ្ដើមជាសម្ងាត់មួយនៅអូស្លូជាការចរចាឆ្ងាយពីប្រព័ន្ធឃោសនាព័ត៌មានឆ្ងាយពីយន្តការសន្និសីទអន្តរជាតិម៉ាឌ្រីដនិងដល់គ្មាននរណាដឹងសោះតែម្ដងរវាងពីខែមករាដល់ខែសីហាឆ្នាំ1993
Norwest បានទទួលរៀបចំកិច្ចប្រជុំសម្ងាត់យ៉ាងហោច 14 ដងនៅថ្ងៃទី 29 សីហាអ៊ីស្រាអែលបានប្រកាសកិច្ចព្រមព្រៀងគោលនិងទទួលស្គាល់អង្គការរំដោះប៉ាឡេស្ទីនជាស្ថាប័នតំណាងពលរដ្ឋប៉ាឡេស្ទីនហើយនៅថ្ងៃទី 13 កញ្ញាប្រវត្តិសាស្ត្របានកត់ត្រាព្រឹត្តិការណ៍អ៊ីស្រាអែលនិងប៉ាឡេស្ទីនចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពគោលដែលត្រូវបង្ហើយក្នុងរយៈពេល 5 ឆ្នាំអតីតគូសត្រូវទាំងពីរបានចាប់ដៃគ្នាទាំងអៀងអន់មួយផ្លែដំបងនៅសេតាវិមានក្រោមក្រសែភ្នែកនៃក្តីសង្ឃឹមរបស់ពិភពលោកទាំងមូល ថាតំបន់ដាំបពៀនិងស្គាល់សន្តិភាពមួយឆ្នាំក្រោយមកទៀតស្ថាបនិកទាំងបីបានទទួលជ័យលាភីរង្វាន់ Nobel សន្តិភាពក៏ប៉ុន្តែនៅថ្ងៃនេះក្រោយមរណភាពរបស់ម្ចាស់រងពានរង្វាន់ Nobel ទាំងបីទស្សនវិស័យនៃការស្វែងរកសន្តិភាពកាន់តែងងឹតសងទៅនិងកាន់តែធ្វើឲ្យស្ថានភាពធ្លាក់ដុនដាបកាន់តែធ្ងន់ធ្ងរជាងពេលណានាទាំងអស់ហេតុអ្វីបានជាដូច្នេះសម្រាប់អ្នកចរចាកិច្ចព្រមព្រៀងអូស្លូកំឡុង ប៉ាឡេស្ទីនពួកគេមិនមែនត្រឹមតែព្រួយបារម្ភខ្លាចលែងមានការបង្កើតរដ្ឋប៉ាឡេស្ទីនទេតែភ័យដល់ភាពត្រដររស់នៅរបស់ប្រជាពលរដ្ឋប៉ាឡេស្ទីននាពេលនេះតែម្ដងលោកបានលើកឡើងអំពីឧបសគ្គចម្បងពីរដែលជាកំហុសរបស់ប៉ាឡេស្ទីនខ្លួនឯងនោះគឺអសមត្ថភាពក្នុងការបណ្ដេញអ៊ីស្រាអែលចេញពីតំបន់ស៊ីយ៉ូដានីនិងហ្គាហ្សានិងអសមត្ថភាពនៅក្នុងការបង្រួបបង្រួមប៉ាឡេស្ទីននៅតំបន់ហ្គាហ្សានិងស៊ីយ៉
ៈក្រោមការគ្រប់គ្រងរបស់ចលនាហាម៉ាស់ដែលបដិសេធដាច់ខាតមិនទទួលស្គាល់រដ្ឋអ៊ីស្រាអែលបើដូច្នេះមែនតើគេនឹងអាចមានសន្តិភាពយ៉ាងម៉េចទៅនឹងកើតឯចំណែកខាងអ៊ីស្រាអែលវិញតំណាងអ្នកចរចាអ៊ីស្រាអែលក្នុងកិច្ចព្រមព្រៀងអូស្លូដូចគ្នានោះយល់ថារដ្ឋាភិបាលបច្ចុប្បន្នមិនអាចមានសន្តិភាពជាមួយនឹងប៉ាឡេស្ទីនបានទេទាល់តែមានការបដិសេធរដ្ឋាភិបាលថ្មីក្រៃមានសង្ឃឹមខ្លះពីព្រោះរដ្ឋាភិបាលនេះសុខចិត្តរក្សាច្បិចកិច្ចព្រមព្រៀងអូស្លូព្រោះតែគ្មានការចែងចំចំអំពីការបញ្ឈប់អាណានិគមកិច្ចតែប៉ុណ្ណោះគេអាចចាត់ទុកថាជាកំហុសមួយរបស់លោករ៉ាបាននឹងពេរេសដែលមិនព្រមចែងនៅក្នុងកិច្ចព្រមព្រៀងតាមសំណើរបស់ប៉ាឡេស្ទីនសូមបញ្ឈប់ការធ្វើអាណានិគមកិច្ចនៅពេលនោះដោយខ្លាចសភាមិនព្រមបោះឆ្នោតគ្រប់គ្រងកិច្ចព្រមព្រៀងតាំងតែពីឆ្នាំ1993មកការធ្វើអាណានិគមកិច្ចអ៊ីស្រាអែលបានកើនឡើងពី20ម៉ឺនទៅ60ម៉ឺននៅក្នុងតំបន់របស់ប៉ាឡេស្ទីនម្យ៉ាងវិញទៀតកិច្ចព្រមព្រៀងអូស្លូមានចែងជាគោលធំធំនិងស្របតាមសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិកាលពីឆ្នាំ1967ស្នើឲ្យមានគោលការណ៍គោរពបូរណភាពអធិបតេយ្យភាពដែនដីនិងឯករាជ្យភាពនយោបាយក៏ប៉ុន្តែមិនបានកំណត់កម្មវិធីឲ្យចំចំអំពីការបង្ការរដ្ឋពីរទេនៅក្នុងកិច្ចព្រមព្រៀងក៏មានចំណុចចំហវិវាទសំខាន់សំខាន់ជាច្រើនដូចជាបញ្ហាជនភៀសខ្លួនលក្ខន្តិកៈនៃទីក្រុងយេរូសាឡិមជាដើមឡើយហើយដូច្នេះហើយបានជាលោកដូណាល់ត្រាំអាចឈានឱកាសបកស្រាយដោយប្រកាសទទួលស្គាល់យេរូសាឡិមជារដ្ឋធានីអ៊ីស្រាអែលនៅចុងខែធ្នូឆ្នាំ2017ក្រោមសម្ដែងដ៏ជឿចាប់របស់ប៉ាឡេស្ទីនសិទ្ធិវិលត្រឡប់មកកាន់ដែនដីកំណើតអនុម័តដោយអង្គការសហប្រជាជាតិនៅឆ្នាំ1948របស់ជនភៀសខ្លួនប៉ាឡេស្ទីនមិនត្រូវបានលំអិតនៅក្នុងកិច្ចព្រមព្រៀងអូស្លូទេនៅពេលបង្ការរដ្ឋអ៊ីស្រាអែលខាងប៉ាឡេស្ទីនមានត្រឹមតែភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួនអង្គការសហប្រជាជាតិមួយប៉ុណ្ណោះដែលឧបត្ថម្ភដោយសហរដ្ឋអាមេរិកជាអ្នកធានារ៉ាប់រងលើជនភៀសខ្លួនជាប៉ាឡេស្ទីនជាផ្លូវការតែឥឡូវលោកដូណាល់ត្រាំបានផ្ដាច់ជំនួយហិរញ្ញវត្ថុដល់អង្គការនេះនិងផ្ដាច់អស់ជំនួយមនុស្សធម៌សម្រាប់ប៉ាឡេស្ទីនតែម្ដងកាលពីខែសីហាដំទីស្នាក់ការតំណាងប៉ាឡេស្ទីននៅ Washington ក៏ត្រូវបិទទៀតពលគឺជាជោគជ័យមានតែម្ខាងនិងជាបន្តបន្ទាប់គ្នាសម្រាប់តែរដ្ឋាភិបាលអ៊ីស្រាអែលឯម្ខាងទៀតត្រូវសុខចិត្តធ្វើជាអ្នកចាញ់រហូតដើម្បីស្រុកឬ